ជាខ្ញុំដែលឆ្លើយនៅដើមស្ពះទីរបស់ខ្ញុំជាមួយពី3បាទហ្នឹងថ្ងៃនេះជាថ្ងៃសុខថ្ងៃសុខថ្ងៃពេញបរមីខែចែកថ្ងៃ15កើតជាថ្ងៃដែលញាតិញោមពុទ្ធបរិស័ទទាំងអស់មានប៉ុណ្ណឹងអ្នកអញ្ញមមានអ្នកដូចខ្សត់បានមកជួយមកមិនមែនគ្រាន់តែរក្សាសិលបានភាវនាលើកពីសិលនឹងទៀតអញ្ញមអញ្ចឹងចេតនាធំចម្បងនឹកឃើញដល់សិលបន្ទាប់ពីញោមមកដល់វត្តគឺញោមបានធ្វើទៀនបានភាវនាផងដែរអញ្ចឹងបងញោមកើនច្រើនពិសិលគឺមានទៀនមានភាវនាតាមទំនៀមទម្លាប់ប្រពៃណីខ្មែរយើងថ្ងៃសិលគឺយើងធ្វើទៀនរសាសិលភាវនាហើយថ្ងៃនេះមិនត្រឹមតែថ្ងៃសិលតាមទំនៀមទម្លាប់នៅស្រុកនេះគេហៅអីញោមថាគុតហ្វ្រាយដេញោមគុតហ្វ្រាយដេអូគុតហ្វ្រាយដេនេះគេធ្វើខ្លះញោមទៅវត្តហ្វ្រាយអូប្រែពុទ្ធសាសនាជាបងវត្តគេវត្តរួចតែឯងហ្វ្រាយដេមកវត្តហើយរួមឡើងវិញគេអត់ខ្លាំងស្អាតទេណាស់ស្រ័យតែគេខាយអីគេនិយាយដូចអីបែកខ្លះដែរស្ដោះទឹកមាត់តោះលោកនេះនិយាយថាអត់លេខស្លាមអីស្លាមហ្នឹងមកស្លាមអត់មានទឹកមាត់ទេពួកហ្នឹងចូលឆ្នាំដែរចូលឆ្នាំព្រោះដាក់កាន់ពុទ្ធសាសនាយោបងឡាដែរហ្នឹងមិនមានស្លាមទាំងអស់ឯណាពុទ្ធសាសនាដែរបណ្ឌិតសាសនានឹងតិចជាងគេបំផុតមានត្រឹមតែ 1% ជាងទេបងប្អូនដែរណាញោមតែអ្នកកាន់ពុទ្ធសាសនាចូលឆ្នាំដូចយើងអញ្ចឹងព្រោះវាចូលឆ្នាំតាមពុទ្ធសាសនាតាមពុទ្ធសករាជហើយតែញោមមានប្រសាសន៍ថាបងប្អូនដែរមិនទេទឹកងាត់ហ្នឹងពួកអ៊ីស្លាមតើញ៉ាំកបាពួកអ៊ីស្លាមញ៉ាំមកពួកអ៊ីស្លាមអឺពួកពុទ្ធសាសនាប្រន្តរសាសិលដូចយាមយោពុទ្ធបាសាគ្រប់គ្នាទាំងឯងគេចូលហីគឺសាសនាគេទៅឈើគេហែគឺស្កាញ៉ាំមកគឺស្កាតំណាងឲ្យគឺសាសនាព្រោះយេស៊ូវគ្រីស្ទហ្នឹងស្លាប់នៅលើឈើស្កាគេយកឈើស្កាមកគោរពបូជាដូចជាយេស៊ូវគ្រីស្ទដែរក៏យើងនៅក្នុងប្រទេសមួយមួយហ្នឹងសត្វតែមានសាសនាសត្វតែមានប្រពៃណីទំនៀមទម្លាប់សត្វតែមានរបៀបគ្រប់គ្រងដឹកនាំការរស់នៅខុសៗពីគ្នាហ្នឹងមកទៅបីជាទំនៀមទម្លាប់ហ្នឹងខុសយ៉ាងណាអត់គេជឿគេគោរពទៅដូចជាត្រូវហើយអ្នកដែលដឹងខុសដឹងត្រូវគឺសិក្សាយូរយូរទៅដឹងណាញោមណា
ដូចជាអ្នកវិទ្យាសាស្ត្រអីឪពុកម្ដាយគាត់កាន់ទំនៀមទម្លាប់ប្រពៃណីសាសនាអញ្ចឹងទៅហើយទៅពីគាត់កាន់តាមឪពុកម្ដាយក៏សិក្សាថែមទៀតទៅសិក្សាយូរយូរទៅណាខុសតានេះណាហើយលះបង់នេះណាញោមអញ្ចឹងអាការខុសការត្រូវនៅជាមួយគ្នាតែយើងសិក្សាយូរយូរទៅបានយើងដឹងតែខុសត្រូវយ៉ាងណាក៏ដោយក៏នៅតែមានប្រយោជន៍ខ្លះខ្លះដែរមិនអត់ប្រយោជន៍ទាំងអស់ណាញោមពីព្រោះអីពីព្រោះប្រពៃណីទំនៀមទម្លាប់ទាំងអស់របស់ជាតិមួយមួយវានាំឲ្យមនុស្សនឹងស្រឡាញ់ដូចគ្នាជឿដូចគ្នាមានការអប់រំដូចគ្នាអញ្ចឹងគេគ្រប់គ្រងមនុស្សបានហើយមនុស្សនឹងមានសុខមានសន្តិភាពដូចជាអ្នកជឿគ្រឹះសាសនាថាអ្នកណាដែលជឿគ្រឹះហ្នឹងគ្រឹះមិនដែលឲ្យលួចណាញោមណាអញ្ចឹងគឺពីណាលួចទៅសាសនាផ្សេងផ្សេងក៏មិនឲ្យលួចទេណាមកអត់លួចទេអញ្ចឹងមានកន្លែងខ្លះល្អដែរមិនកន្លែងខ្លះខុសទាំងអស់ណាហ្នឹងបើកន្លែងណាត្រូវគ្នាកន្លែងណាខុសគ្នាប៉ុន្តែគេមិនឲ្យលួចអ្នកណាដែលមិនលួចជឿគ្រឹះសាសនាហ្នឹងស្លាប់ទៅវិញទៅនៅជាមួយព្រះនៅឋានសួគ៌ហ្នឹងមកហើយអ្នកណាដែលជឿព្រះនៅហ្នឹងមានវិញ្ញាណបរិសុទ្ធមានអរអ្នកតាឯទេហើយយេស៊ូវគ្រឹះហ្នឹងយកទៅទូនៅជាមួយពីស្លាប់ទៅហ្នឹងមកអូហ្នឹងជាជំនឿរបស់គេហើយយើងជឿខាងពុទ្ធសាសនាយើងជឿថាប្រពុតដូចជាសាស្តាចារ្យដូចជាអ្នកប្រាជ្ញាដូចជាគ្រូបង្រៀនប្រាប់ផ្លូវយើងល្អអាក្រក់ហើយបានទៅនៅជាមួយព្រះឬក៏មិនបានអាស្រ័យយើងអ្នកធ្វើណាញោមណាហើយយើងបានទៅនៅជាមួយព្រះព្រះពៀនយូរហើយត្រូវតែពៀនដែរអូព្រះនៅពៀនយូរហើយប៉ុន្តែបើសិននេះបានធ្វើដូចព្រះបានទៅនៅពៀនប៉ុន្តែមិនបាននៅជាមួយទេអត់ទេអត់ទេញោមណាសួរញោមសួរដល់ស្មោះត្រង់ណារាល់ថ្ងៃសិលញោមជិះមកវត្តហើយអាត្មាចេះតែទេសនាយករឿងនេះរឿងនោះមកពន្យល់ប្រាប់ញោមតែញោមបានយល់ដឹងមានប្រយោជន៍ធ្វើចិត្តញោមខុសផ្លែកឬក៏យ៉ាងមិនដឹងញោមយល់ដឹងដេចគុណយល់ពីការដេចគុណបង្រៀនដេចគុណនិយាយប្រាប់នឹងមកបានជ្រួតជ្រាបហើយធ្វើឲ្យមានសេចក្តីរីករាយតទៅមុខទៀតសាធុញោមជញោមផ្សេងទៀតចំពោះកណាចាប់អារម្មណ៍ព្រះអង្គប្រទានពធទេសនារឿងក្នុងរបស់ព្រះពុទ្ធគឺចាប់អារម្មណ៍មែនតែនគឺរឿងសត្វមានអត្តន័យពីរោគខ្លាំងសាអាទិញណាអឺថ្មចង់លើកយករឿងហ្នឹងមកចប់ហើយរឿងហ្នឹងវាមានអត្តន័យជ្រៅឬក៏រយៈដូចជាមើលទៅរឿងហ្នឹងថាដូចជារឿងនិទានពីនិទានគ្មានន័យអញ្ចឹងណាញោមចឹងទៅបានជាថ្មហ្នឹងចង់យករឿងហ្នឹងមកបណ្ដាញប្រាប់ញោមរៀនខ្លួនឯងផងអរញាតិញោមរៀនផងចាំតែគុំអូយើងរៀនចេះហើយយើងទៅវិញហើយយើងមិនចេះព្រោះតែមិនចេះណាញោមណាកណាយាកម្លោយតិចសិនមើលតើអ្នកទេមានចម្លើយយ៉ាងម៉េចគុណចាចាញោមផ្សេងផ្សេងទៀតបងអត់ទ
យោមណាដែលមានអារម្មណ៍ថាមិនល្អប្រាប់បានយល់ប្រាប់មានទេយោមដល់បានយល់ច្រើនពុទ្ធគឺថាយល់ស្បាយចិត្តបានស្ដាប់ធម៌ហើយណាអាចចង់ចាប់អារម្មណ៍រឿងមួយដែលញោមមានប្រសាសន៍បាញ់មិញមុននឹងចាប់ផ្ដើមពិធីបុណ្យយើងញោមឈុនហៀងក៏ទៅបើកទ្វារឲ្យញោមពេលហួតណាហើយពេលដែលញោមមានប្រសាសន៍ថាបើកទ្វារញោមក៏បើកហើយញោមហួតនៅក្រៅអញ្ចឹងណាហើយដល់ពេលញោមប្រាប់គាត់ថាឲ្យបើកទ្វារគាត់បើកវិញណាដល់ញោមមកអង្គុយញោមគិតថាឲ្យបែរមុខមកខាងស្ដាំត្រូវបែរមុខមកខាងឆ្វេងព្រោះដៃនៅខាងឆ្វេងហ្នឹងបែរមកឆ្វេងចេះឆ្វេងបែរទៅរកដៃខាងឆ្វេងហើយយើងថាបែរទៅឆ្វេងហ្នឹងញោមហើយអាត្មាលើកឡើងហ្នឹងមិនមែនថាញោមខុសមិនមែនថាញោមមិនល្អទេចង់យករឿងនឹងមកដើម្បីពិចារណាទាំងអស់គ្នាខ្ញុំការដកអារម្មណ៍ចង់សតិស្មារតីនឹងវាម្បាមួយចំណាយមួយចំណាយអញ្ចឹងរឿងនឹងពីណាក៏ដោយតែចង់អារម្មណ៍លើស្អីផ្លេចអីផ្សេងទៀតឃើញតែមួយចាំតែមួយអញ្ចឹងខ្ញុំហើយជាពិសេសយើងចាស់យើងចាស់ហ្នឹងស្មារតីកាន់តែខ្សោយចាំភ្លេចចាំភ្លេចញាប់ញោមហើយខ្សោយញោមគេថាគេដែលគាត់ទៅខ្លួនគាត់នោះគឺគាត់មានកំណត់ខ្លួនគាត់អារម្មណ៍ខ្លួនគាត់សតិស្មារតីរបស់គាត់នឹងគឺបើកឲ្យញោមចូលប៉ុន្តែពេលញោមប្រាប់ថាបាត់គាត់លែងផ្ដោតអារម្មណ៍ទៅញោមហួតហើយគាត់មកផ្ដោតអារម្មណ៍លើសម្ដីរបស់ញោមវិញបាត់បាត់ចឹងណាញោមគឺអារម្មណ៍នឹងវាប្រែប្រួលចឹងញោមបានគិតទាំងមូលណាបានគិតទាំងមូលថាអេត្រូវឲ្យញោមនឹងចូលសិនវាចាំបាត់គាត់បានគិតចឹងហ្នឹងព្រោះអ្នកដែលប្រាប់ឲ្យបាត់ឬដល់ទេជាគាត់ទៅទេជាគាត់នោះវាខ្លាំងទៅលើសម្ដីរបស់ញោមហ្នឹងគាត់ព្រួយញោមហួតបាត់មកគោរពតាមសម្ដីញោមមកបាត់ក៏បាត់ទៅដូចឲ្យញោមឲ្យបើកក៏គាត់បើកទៀតញោមមកវាន័យថាសតិស្មារតីរបស់យើងនឹងវាខ្សោយហើយវាបដោតអារម្មណ៍ទៅតែមួយមួយយើងនឹងទៅអស់ហើយរឿងហ្នឹងគឺរឿងចាស់រឿងចរិយារឿងអនិច្ចំទុក្ខំអនត្តាចាំលោកវាដូចតែគ្នាទេដូចជាគ្នារៀងដូចចាស់ចាស់ក៏មានប្រសាសន៍ថាកូនកូនបន្ទោសចេះបន្ទោសចុះទោសម៉ែទោសឪណាតែពេលម៉ែឪនឹងប្រាប់ថាអើអញទៅឲ្យហើយចឹងណាញោមវាតតគ្នាអញ្ចឹងចឹងហើយអ្វីដែលយើងត្រូវដោះស្រាយបញ្ហានឹងបានតើយើងស្គាល់នៅសច្ចធម៌ការពិតហ្នឹងណាការពិតគឺយើងចាស់ការពិតគឺសតិអារម្មណ៍ស្មារតីនឹងវាខ្សោយការពិតហ្នឹងគឺប្រែប្រួលរហ័សយើងទុកមកហើយទេវាប្រែប្រួលប្រែប្រួលទៅមកញោមណាវាប្រែមកថាអនត្តាមិនមែនជារបស់យើងទេណាតាមពណ៌ឆ្នាំនេះតើមានអនិច្ចំ
ទុក្ខមានទុក្ខាមានអនត្តាតែមានទុក្ខាមានអនត្តាធម៌ទាំងបីហ្នឹងវាទៅជាមួយគ្នាហ្នឹងសច្ចធម៌នៅតែធម៌នៅតែហ្នឹងហើយសច្ចធម៌ចា៎ហើយបើសិនយើងទទួលដល់សច្ចធម៌ហ្នឹងយើងអត់មានខឹងណាណាយោកណាទទួលយកទាំងអស់គុណវិធានឹងវាអញ្ចឹងវាត្រូវអញ្ចឹងហើយនឹងវាអញ្ចឹងមិនទុកចិត្តទៅដល់ពេលយើងមិនខឹងមានន័យថាជារួចអត់មានរឿងទេមានសុខមានសន្តិភាពក្នុងខ្លួនយើងហើយជាមួយអ្នកដទៃយល់ទេនឹងធម៌ដែលយើងត្រូវពិចារណានៅក្នុងគណៈមួយមួយនេះណាយល់ធ្វើអីក៏ដោយបើយើងមានសតិមានសម្បជញ្ញៈមានស្មារតីដឹងតាន់នៅធម៌ហ្នឹងអត់មានរឿងអីយល់ឧទាហរណ៍ដូចជារៀបចំចង្ហាន់នេះជាដើមយកខ្លះចង់ដាក់ទៅណេះយកខ្លះចង់ដាក់ទៅណោះចង់ធ្វើអញ្ចេះធ្វើចុះហើយគ្រប់យ៉ាងទាំងអស់ហ្នឹងហើយយើងមានអារម្មណ៍ប៉ះជាមួយគ្នាថាមិនត្រូវអញ្ចឹងត្រូវចុះអាហ្នឹងមកវិញយើងដឹងវាមិនទាន់សតិសម្បជញ្ញៈរបស់យើងដឹងមិនទាន់អំពីសច្ចធម៌ហ្នឹងណាយកបើសច្ចធម៌គឺថារៀបចំចង្ហាន់នៅលើតុទៅបីយំដាក់កន្លែងណាក៏ដោយក៏នៅទៅលើតង់ដែរអញ្ចឹងយំហើយលោកឆាន់បានឬក៏ឆាន់បានលោកលូកដៃលូកកុហកហើយអញ្ចឹងទៅហើយបើយំឃើញថាលោកមិនដល់យំជួយលោកទៅហ្នឹងវាចប់វាអត់មានរឿងទេអញ្ចឹងយំចា៎ដល់ពេលយើងចង់ដាក់ទៅណេះទៅនោះមិនត្រូវចិត្តគ្នាទៅហូរឿងណាយំអញ្ចឹងរឿងទាំងអស់ហ្នឹងតើយើងនឹងកត់នៅក្នុងសតិសម្បជញ្ញៈយើងឲ្យតាន់ថាធ្វើម៉េចកុំឲ្យមានរឿងធ្វើម៉េចកុំឲ្យប៉ះអារម្មណ៍គ្នាធ្វើម៉េចឲ្យសុខឲ្យសន្តិភាពអញ្ចឹងខ្ញុំយោមដែរដាក់ចង្ហាន់មុនហ្នឹងក៏ចង់ឲ្យបានលោកឆាន់អញ្ចឹងណាខ្ញុំតាមយោមអ្នករៀបក្រោយហ្នឹងយកចេញទៅអាហ្នឹងក៏ប៉ះពាល់ដល់យោមខាងមុនហ្នឹងដែរអញ្ចឹងត្រូវគោរពគ្នាអ្នកមុនគឺមុនអ្នកក្រៅគឺក្រៅយញោមត្រូវគោរពគ្នាអញ្ចឹងល្អត្រង់ហ្នឹងនៃគុណប៉ុន្តែអ្នកខ្លះមិនគិតថាយ៉ាងដូចនេះទេគិតថាអស់មកក្រោយហីចង់ប្រដាក់មុខគេប៉ុន្តែខ្ញុំកណាមិនដែលមានគិតថាអញ្ចឹងស្រាប់តែគេគិតទៅយ៉ាងម៉េចទៅអញ្ចឹងអ្នកខ្លះគឺចង់អញ្ចឹងមែនមិនគោរពអ្នកមុនគិតតែខ្លួនទេណាយោមមិនគិតដល់អ្នកដទៃវាអញ្ចឹងមែនប៉ុន្តែបើយើងទៅហាមខ្វាត់អានឹងរឿងទៀតខំទៀតតើតែអ្នកយួរធွာចេះធွာហ្នឹងដឹងនៅការពិតហ្នឹងហើយខន្តីយល់ញោមខន្តីហើយប៉ុនហ្នឹងវាកើតឡើងមិនមែនគ្រាន់តែតាមសំភារៈហ្នឹងទេមិនមែនគ្រាន់តែតាមចង្ហាន់ហ្នឹងទេចង្ហាន់ដែលយួរប្រគេនលោកហើយជារបស់លោកជារបស់លោកចិត្តរបស់ញោមកុំគិតថាជារបស់ញោមតទៅទៀតគឺជារបស់លោកជារបស់សង្ឃពេលណាចិត្តញោមបានដល់កន្លែងហ្នឹងគឺញោមជាឆ្លាស់ញោមបានបន់មួយតាមផ្លូវចិត្តណាញោមនឹងត្រូវដឹងចិត្តខ្លួនយើងឲ្យតាន់យើងហើយទី2ញោមបានយកមកដាក់កន្លែងគួរសមត្រង់ត្រូវដោយតែចិត្តញោមរួចហើយដោយគោរពតាមវិន័យមិនជ្រៀតជ្រែកអ្នកដទៃគោរពអ្នកដទៃគោរពខ្លួនឯងអញ្ចឹងញោមគោរពត្រង់ត្រូវតាមធម៌តាមវិន័យណាញោមដែលញោមប្រគេនជាខ្លួនបានបន់មួយទៀតញោមបានបន់មួយទៀតយកមកដាក់ត្រង់ត្រូវហើយអ្នកដទៃយកទៅណាទៅណី
្នុងកំហុសអ្នកដតីមិនកំហុសញោមណាញោមកំហុសអ្នកដតីព្រោះអ្នកហ្នឹងមិនគោរពរបស់គេដែលគេដាក់មុនចាំមើលអត់ញោមខ្ញុំត្រូវគោរពគ្នាណាញោមជាទោសរបស់អ្នកហ្នឹងយើងមិនចាំបាច់ខឹងស្អប់អ្នកហ្នឹងទេពីព្រោះអ្នកហ្នឹងមានទោសរួចទៅហើយមានកំហុសរួចទៅហើយហើយដល់ពេលយើងខឹងយើងស្អប់យើងរអ៊ូរតាមរអរឿងអាហ្នឹងកំហុសរបស់យើងវិញណាញោមខ្ញុំមែនអត់មែនអូនឹងយើងត្រូវដឹងចឹងអញ្ចឹងបើយើងល្អយើងចង់បានបងកុំខ្វល់យើងធ្វើឲ្យត្រឹមត្រូវតាមបងនឹងទៅអ្នកណាធ្វើខុសអានោះទួលចឹងណាញោមអូហើយដល់ពេលលោកឆាញ់ញោមមើលទៅពេលណាលោកឆាញ់មិនបានញោមជួយលើកប្រគេនចឹងទៅណាញោមពីនឹងឲ្យមានរឿងមានអបនណាញោមរក្សាចិត្តធ្វើបងរក្សាចិត្តណាញោមបាទរិទ្ធសាចិត្តដល់សច្ចៈខន្តីកតញ្ញូធម៌ទាំង3នេះសច្ចៈខន្តីកតញ្ញូជាធម៌ឬគួរនៃធម៌ផ្សេងផ្សេងយើងធ្វើទានក៏ត្រូវការធម៌ហ្នឹងធ្វើសល់ក៏ត្រូវការធម៌ហ្នឹងហើយភាវនាក៏ត្រូវការធម៌ហ្នឹងជាឬគួរនៃធម៌ទាំងអស់8000បុព្វលមកធម្មខាងណាញោមអញ្ចឹងញោមត្រូវរលឹកដឹងតាន់នៅចិត្តរបស់ញោមក្នុងគណៈមួយមួយហ្នឹងញោមអាចទុកអាចស្កាត់អាចរក្សាបានត្រឹមត្រូវល្អទេញោមចាខន្តីកតញ្ញូត្រៃកោធោអូកំពូចឹងលោកខ្លះលោកចេះថាខឹងនិយាយទេញោមហើយនិយាយនៅវត្តមកវត្តហ្នឹងរឿងរាយច្រើននៅសាធារណៈនិយាយអូប៉ុន្តែយើងមើលទៅឃើញថាមានរឿងចឹងមែនហុកទៅនិយាយវាមានរឿងចឹងមែនប៉ុន្តែយើងសួរថាហេតុអីយើងត្រូវរកមូលហេតុឲ្យឃើញបើយើងរមូលហេតុឃើញយើងអាចដោះស្រាយបញ្ហាបានចឹងញោមតែទៅបន្ទោសគាត់តែម្យ៉ាងវាអត់ត្រូវឡើយញោមដឹងមូលហេតុអីមូលហេតុមានច្រើនបើមូលហេតុនេះធំធំសំខាន់ក៏លើថ្លាលើយកមកត្រូវទៅនិយាយខុសទៅនិយាយដែរឲ្យយើងពិចារណាអ្នកធ្វើបុណ្យអ្នកនៅវត្តអ្នកមកវត្តអ្នកចិត្តលោកអ្នកណានិយាយនិយាយនឹងតាចានិយាយតាតាស្ទើរតែគ្មានតាចានេះអត់មានមួយសោះនេះតាតានេះអត់មានអត់មានលីតាមួយសោះមួយសោះនិយាយតាពេលស្ដាប់លោកនិយាយតែគ្មានតាទេស្ដាប់លោកនឹងហើយពេលស្ដាប់លោកទេពេលធ្វើការអីក្នុងវត្តក្នុងវាហ្នឹងក៏មាននិយាយនិយាយណានិយាយចាស់និយាយក្មេងណាញោមនិយាយចាស់និយាយចាស់ឯទាំងអស់ហ្នឹងគឺតាមនិយាយនិយាយអីនឹងមកដល់តាតាគាត់មកប្រប្រាយគ្នាតាខៅយកនឹងក្រោយគាត់ធ្វើការអីផ្សេងចឹងទៅណាញោមណាសុខស្រួលអញ្ចឹងនិយាយហើយនៅពេលបន្ទោសបន្ទោសនិយាយហាក់បែរដូចនិយាយនិយាយហ្នឹងមានតែកំហុសខ្ញុំមិនដឹងកំហុសគឺយើងមើលទៅជាការប៉ិតថានិយាយក្តីអ្នកណាក៏ដោយឲ្យតែធ្វើការតែតែខុសញោមអ្នកដែលមិនធ្វើការទេតែគេមិនថាខុសតែអ្នកមិនធ្វើការក៏ខុសកាន់ខុសទៀតអ្នកធ្វើមិនធ្វើចាំមើលញោមអ្នកដែលអត់ធ្វើការកាន់ខុសទៅព្រោះអត់ធ្វើការបានអីហ្នឹងបើអត់ធ្វើការអីផងអត់បានផលអីផងញោមណាខុសច្រើនជាងត្រូវទៅបើនិយាយទៅខុសទាំងអស់មិនបានអីផងអ្នកធ្វើការប៉ុន្តែតែអត់ត្រូវខ្លះសោះកុំឲ្យខុសទាំងអស់ពេកណាស់និយាយអញ្ចឹងមិនអ្នកកំហុសទៅញោមប្រុសប្រុសទេប៉ុន្តែចង់និយាយថាអ្នកដែលធ្វើឲ្យវត្តមានរឿងមានរ៉ាវច្រើននិយាយទៅណាពីព្រោះអីនិយាយ
ជាមនុស្សអ្នកធ្វើជាអ្នកធ្វើតែខុសណាខ្ញុំមកឥឡូវយើងមើលទៅថាហេតុអីបានជានិយាយខុសទី1ព្រោះអ្នកធ្វើអ្នកធ្វើតែនឹងខុសណាខ្ញុំមកទី2និយាយទាំងគេទាំងយើងបានត្រឹមតែនិយាយទេណាទាំងគេទាំងយើងគឺថាតាំងពីតូចក្រូចឆ្មាមកយើងមានរឿងច្រើនក្នុងជីវិតយើងណាយល់រឿងដោយសារគ្រួសាររឿងដោយសារប្រទេសជាតិរឿងដោយសារអ្នកអតីតណាយល់គឺថាបាត់បែនត្រឡប់ត្រឡាំងចុះឡើងចុះឡើងតម្រង់ទៅរស់ជាពិសេសខ្មែរយើងរឿងហ្នឹងសួរថាទៅចេញពីជីវិតញោមណារឿងទាំងអស់ហ្នឹងណាចេញពីជីវិតញោមណារឿងហ្នឹងវានៅក្នុងជីវិតរហូតដល់អាវ័យដែលឆ្លងកាត់ជីវិតយើងហើយអាវ័យដែលជីវិតយើងឆ្លងកាត់វានៅហ្នឹងណាយល់ណាអានឹងតាមទ្រឹស្ដីនៃព្រះពុទ្ធហ្នឹងគឺថាកម្មផលកម្មដែលយើងបានធ្វើកន្លងមកហ្នឹងវានៅហ្នឹងណាញោមការងារដែលយើងបានធ្វើហ្នឹងរឿងរ៉ាវដែលយើងបានធ្វើហ្នឹងគឺថាវានៅហ្នឹងក្នុងជីវិតរបស់យើងហ្នឹងណាជួនកាលយើងរំលឹកជួនកាលយើងមិនរំលឹកប៉ុន្តែវានៅហ្នឹងណាញោមខ្ញុំកណាគិតចេះតែដឹកគុណពីព្រោះរឿងខ្លះមិនមែនទេយើងអ្នកបង្កើតតាំងទេតែមានអ្នកដទៃទៀតវាប៉ះតកិច្ចបានវាកើតឡើងចាំមកខ្ញុំកណាថាមិនមានតែនៅក្នុងជីវិតយើងទេពីព្រោះវាមានការប៉ះគ្នាទៅវិញទៅមកបានវាកើតឡើងបើវាបច្ច័យតែគ្រប់គ្រាន់អញ្ចឹងទៅបានវាកើតឡើងបើអាត្មាចង់និយាយថាអ្វីដែលកើតមាននៅក្នុងជីវិតរបស់យើងហើយវានៅនឹងមិនយល់ទេរឿងល្អក្តីរឿងអាក្រក់ក្តីយើងចាំក្តីយើងមិនចាំក្តីយើងរំលឹកវាក្តីយើងមិនរំលឹកវាក្តីវានៅនឹងយល់ទេយល់តាមទ្រឹស្ដីពុទ្ធសាសនាថាកម្មផលណាយល់កម្មផលយើងនិយាយថាអ្វីដែលយើងបានធ្វើដោយចេតនាអានឹងជាកម្មផលអ្វីដែលយើងមិនបានធ្វើដោយចេតនាមិនមែនជាកម្មផលទេអញ្ញុំមិនមែនមិនមែនជាកម្មផលទេចុះប៉ុន្តែរឿងនឹងវាឆ្លងកាត់ជីវិតរបស់យើងរាប់ឆ្នាំមកហើយវានៅនឹងឥឡូវដល់រឿងនឹងនៅនឹងតែយើងធ្វើម៉េចដើម្បីឲ្យរឿងនឹងចេញពីជីវិតរបស់យើងបានយើងមានវិធីច្រើនអញ្ញុំយើងមានវិធីច្រើនវិធីដែលយើងបានធ្វើកន្លងមកហ្នឹងមានព្យាបាលដោយថ្នាំពេទ្យទៅពេទ្យអញ្ញុំព្យាបាលដោយផ្លូវចិត្តមានជាតិវត្តទៅធ្វើបុណ្យសន្សំកុសលអរបានមកសងវាច្រើនជាងទុកលំបាកហ្នឹងឡែងនឹកឃើញទុកលំបាកបុណ្យកុសលវាច្រើនទៅនឹកឃើញតែបុណ្យកុសលនឹកឃើញតែអំពើល្អអញ្ចឹងញោមនៅវិធីតំថងដែលញោមបានកំពុងតែធ្វើហ្នឹងគឺមានតែ2យ៉ាងទី1ឆ្នាំ8ទី2ផ្លូវចិត្តហ្នឹងញោមផ្លូវចិត្តហ្នឹងដែលធ្វើឲ្យយើងបានរួចសម្លាប់ពីដែលលក់អ្វីដែលយើងមានមកហើយហ្នឹងឯងលោកគុណបើផ្លូវចិត្តហ្នឹងដូចញោមធ្វើបន់ធ្វើកសោបើថ្ងៃធ្វើទានរសាសិលភេវនាហ្នឹងគឺផ្លូវចិត្តហ្នឹងអូញោមបានធ្វើល្អយកអំពើល្អដាក់នៅក្នុងជីវិតរបស់ញោមឡែងនឹកឃើញព្រះប្រាប់ឡែងនឹកឃើញអ្វីអ្វីទុកប្របាក់ទៅឡើងមកចឹងញោមវាកប់ចឹងណាវាកប់វាបាត់វាចឹងតែយើងសួរថាតើញោមអញ្ជើញមកវត្តហ្នឹងបានជាបាលប៉ុណ្ណាញោមបានជាបាលជំងឺផ
ផ្លូវចិត្តផ្លូវកាយរបស់យើងប្រពន្ធណាតើវត្តនឹងមានទូនាទីប្រពន្ធណាហើយដើម្បីជួយញោមហើយជ្រះឆ្លាស់ផ្លូវចិត្តនឹងហើយមានផុតពីទុកហើយរសាយទុកនឹងយើងឃើញថាវត្តជាទូទៅមានតែទូណាយើងមិនយល់ដូចគុណមានវិការចង់និយាយថាបើញោមជ័យមកវត្តញោមធ្វើទៀនញោមរក្សាសិនញោមភាវនាវត្តនឹងមានទូនាទីដើម្បីឲ្យញោមយល់នៅសច្ចធម៌នៅអំពើល្អនៅបុណ្យបាបហើយញោមជ្រះឆ្លាស់ពីខ្លួនញោមជ្រះឆ្លាស់ពីចិត្តញោមញោមយល់ទេលោកបានបង្រៀនញាតិញោមប៉ុណ្ណាហើយវត្តនឹងបានផ្ដល់នៅការអប់រំដល់ញោមប៉ុណ្ណាហើយដូច្នេះបើសិនជីវត្តនឹងបានផ្ដល់នៅសេវាកម្មអប់រំឲ្យញោមយល់នៅសច្ចធម៌ញោមអាចបន្ថយនៅទុក្ខលំបាកបាននឹងហើយដែលជាប្រយោជន៍របស់ញាតិញោមទាំងអស់គ្នាមែនមែនវត្តនឹងខំប្រឹងតែរៀងទូបច្ច័យវិញ្ញាណយោមានកលសាងនេះកលសាងនោះប៉ុន្តែយោមអត់យល់ធម៌អត់យល់វិន័យអត់យល់សច្ចធម៌มันអាចរំដោះទុកបានទេយោមมันអាចរសាយទុកបានទេមែនទេយោមគឺថាបន្តដល់កុំចាស់បើមកទៅវត្តអត់មានយល់សច្ចធម៌អត់មានប្រឹងរៀនសូត្រថែតិចតិចឬក៏ស្ដាប់ព្រះធម៌ទេសនាយោមមកពាក្យមកពិចារណាក៏អត់មានអោសត្វព្យាបាលដែរទៅតែយើងយល់ធំតិចតួចហើយធ្វើចិត្តឲ្យជ្រះឆ្លាស់ដូចកណាថាធំជាអោសត្វព្យាបាលចិត្តអានឹងចំពោះកណាអូប្រធមនឹងជាអោសត្វឲ្យខ្ញុំកណាអូដូចជាញោមរក្សាសិល8ញោមហៅថាឧបោសថឧបោសថនឹងគឺឆ្នាំនឹងខ្ញុំ8អូឆ្នាំគឺសរុបបាយហើយដូច្នេះវត្តត្រូវមានទួលនីតិសំខាន់បំផុតគឺស្រាយប្រធរឲ្យយងយួរប្រធរឲ្យយងយួរវិន័យហើយយងដឹងនៅសច្ចធម៌នឹងយងអាចរសាយទុកបានយកណារំសាយបានគុណចាស់គុណជឿជាប៉ុនរឿងក្នុងនឹងហើយវត្តមួយមួយពេលមានបុណ្យមានទានមនុស្សច្រើនมันមានពេលរយយធរដែរអត់ទេមកស្ដាប់គ្នាមិនបានស្ដាប់គ្នាមិនបានអញ្ចឹងមានតែថ្ងៃសិលមានតែថ្ងៃសិលហើយបើមិនអញ្ចឹងទេមានថ្នាក់បង្រៀនអញ្ចឹងមានណាវិធីអប់រំមនុស្សសំខាន់បំផុតមានវិញ្ញាណបំផុតមានពេលដែរថ្ងៃសិលនៅពេលដែលមានថ្នាក់រៀនណាញោមណាមានថ្នាក់រៀនអញ្ចឹងហើយបានជាអាត្មាខំប្រឹងយកធរយកអាមកប្រាប់ញោមបាទដល់តែញោមខ្លះគាត់មិនសុខចិត្តគាត់បាននិយាយប្រាប់អ្នកតន្ត្រីតៃអីឮដល់អាត្មាអញ្ចឹងទៅគុណចាំគាត់ថាអាត្មានឹងឮតែបដាគេចាំលោកទេមិនប្រាប់បដាខ្លួនហើយគិតតែមិនយល់លោកបដាគុណចាំសត្វលោកគឺមាននិស័យខុសគ្នាតាមលោកទេនឹងបានតែថាលោកប្រាប់យើងគ្រប់គ្នានឹងហើយត្រូវនឹងគឺបញ្ជលគឺបង្រៀនហ្នឹងហើយបើយើងគាត់ណាស្ដាប់តាមវិស័យសត្វគាត់មានភាសាអញ្ចឹងហើយគាត់ចង់ទៅវត្តផ្សេងផ្សេងមកវត្តនឹងឬតែបដៅប្រាប់គេចេះប្រាប់គេចឹងចឹងណាយំហើយថាអត់មាននិស័យស្អប់ធម៌
ខ្មាតិចខ្ចៅបើសិនជាញាតិញោមគាត់មិនសុខចិត្តអញ្ចឹងអានឹងក៏មិនដឹងធ្វើម៉េចណាញោមហ៎ប៉ុន្តែចេតនាអាត្មាសពថ្ងៃហ្នឹងគឺទី1គោរពតួនាទីខ្លួនឯងជាលោកត្រូវយកធម៌យកអាមកប្រាប់ញោមហើយអាចធ្វើបាននៅក្នុងពេលហ្នឹងឱកាសហ្នឹងគឺអាចធ្វើបានសិនព្រោះអីព្រោះគណៈកម្មការប្រធានអីគាត់ឲ្យអំណាចមកធ្វើចឹងណាញោមអីពេលខ្លះគេមកអំណាចយើងនិយាយក៏មិនកើតហើយបើគ្រាន់តែសូត្រធម៌ញោមញោមអត់យល់ទេគណៈណាញោមញោមអត់យល់ទេហើយស្ដាប់បានតិចតិចចឹងទៅសេចក្តីរួមមកគឺក៏អត់យល់ដែរបានត្រឹមតែលឺៗចឹងណាញោមចេះតែសូត្រទៅខ្លួនមានដែរវិធីមួយដែរយកធម៌នឹងមកបញ្ញូលញោមអញ្ញោមចេះគិតចេះពិចារណាឃើញចឹងតែអញ្ចឹងបានគេថាសួរថាញោមយល់ប៉ុណ្ណាឬក៏បញ្ញូលឬក៏មានពីយ៉ាងអីខ្លះដែរអីហើយថាអត់ទេអានឹងធំចឹងណាញោមអត់ទេគុណយ៉ាងមុនតទៅទៀតទោះបីតាយ៉ាងម៉េចក៏ជ្រៀតបន្តិចដែរមិនអត់សោះទេជុំការស្ដាប់មិនទេចាំបន្តក្នុងចិត្តយើងមានធម៌នៅព្រោះមកនឹងហើយនិយាយគាត់ចាស់ហើយទៅគាត់មកសុំសិលចំណែកលោកវិញលោកពូតាំងក្មេងមកអស់ហើយកុំឲ្យយល់ថាលោកក្មេងជាងមកលោកអាយយើងចាស់ចាស់វិញសាឡមុននិយាយទៅនិយាយតាទៅចាស់ចាស់ហើយបានចូលវត្តបាត់ទៅចាប់សលៀងទៅបីមិនគោបានបន្តិចតែមិនអត់សោះបានទៅញោមហើយមកចាំនិយាយពីញោមស្រីស្រីហ្នឹងលោកខ្លះឲ្យកំហុសទៅញោមស្រីស្រីថារឿងរ៉ាវកើតមកទៅញោមស្រីស្រីញោមស្រីមិនល្អអញ្ចឹងគឺថាកំហុសវាមានហ្នឹងមកពីអីមកពីញោមទីអ្នកធ្វើតែធ្វើទៅវាខុសខ្លះមិនខានណាញោមហ្នឹងទី1ទី2ជីវិតរបស់ញោមឆ្លងកាត់រឿងរ៉ាវច្រើនណាស់ទាំងរឿងទាំងអស់នៅក្នុងជីវិតរបស់ញោមហើយបញ្ញោមជិះមកវត្តលោកក៏មានប្រាប់អាចារ្យក៏មានប្រាប់ខ្លាចយកខំញោមអត់យល់ញោមអត់ប្រែប្រួលអត់បានគិតអត់បានពិចារណារឿងរ៉ាវចេះតែកើតមានច្រើនទៅច្រើនទៅអញ្ចឹងញោមដូច្នេះត្រូវប្រាប់ញោមញោមត្រូវធ្វើម៉េចត្រូវធ្វើម៉េចខុសរលះបងយ៉ាងម៉េចដើម្បីឲ្យបានសុខសប្បាយទាំងអស់គ្នាណាញោមត្រូវហ៊ានប្រាប់យ៉ាងប្រាប់ដល់ធ្វើគឺមានខុសហើយញោមខ្លះសប្បាយចិត្តញោមខ្លះមិនសប្បាយចិត្តណាប៉ុន្តែយើងចង់បានអីយើងចង់បានឲ្យញោមយល់ធម៌ចង់បានឲ្យញោមនឹងចេះធម៌ចង់បានឲ្យញោមនឹងបានសុខទាំងអស់គ្នាបើមិនប្រាប់ញោមទេគឺកាន់តែខុសកាន់តែមានរឿងកាន់តែមិនបានសុខអញ្ចឹងយំបើមិនប្រាប់មិញដឹងគុណអញ្ចឹងសូមយំនឹងយល់អធិស្រ័យរឿងប្រាប់ញោមនឹងប្រាប់ទៅឲ្យធ្វើម៉េចអីក៏ដល់ក្នុងកម្មវិធីបងនឹងគឺតាខ្លាំងអញ្ចឹងបានអីទេចង់ឲ្យទៅញោមនឹងបានសុខសប្បាយទាំងអស់គ្នាហើយបងញាតញោមឃើញយំចាំទៀតទូនាទីរបស់អាត្មាជាការនិយាយទៅញាតញោមយល់ថាអាត្មានឹងមិនសប្បាយចិត្តជាមួយញោមបន្តបិទមិនបានមិនសប្បាយចិត្តអីបងគេថាចង់ឲ្យញោមនឹងធ្វើបន់ធ្វើកសលឲ្យបានគ្រប់សាច់នៅពេលបន់មួយមួយនឹងឡើងស្មាចង់លើកយករឿងមួយថ្ងៃនេះរឿងខ្មោចយ៉ាយ៉ារមណា
ខ្ញុំអង្គុយតាមរង្វល់ខ្ញុំអង្គុយយ៉ាងមិនច្បាស់ណាបាទរយៈហ្នឹងឈ្មោះខ្មោចហើយរួមទាំងអស់ទៅគេឲ្យឈ្មោះថាខ្មោចយ៉ាខ្ញុំមកខ្ញុំស្គាល់យ៉ាឡានតលឺអត់ស្គាល់ទេខោតិកូនតលឺគាត់តលឺឯងបានឃើញច្បាស់ឯងយោមបានលឺយោមបានឃើញប៉ុន្តែលឺឃើញនៅក្នុងលខោនយោមមកនៅក្នុងលខោនគេមានរូបយក្សប្រុសយក្សស្រីយក្សស្រីធំជាងគេយក្សមកខាងហើយយក្សឥឡូវហ្នឹងចេញមកការពារគណបកបញ្ជាយួនទៀតអូចេញមកសរសើរចេញមកការពារស្នាដៃគណបកបញ្ជាយួនយៈគេយៈប្រុសយៈស្រីឥឡូវនេះយៈខោនណាយោយៈហ៊ុនសែនណាបានទេយៈហ៊ុនសែនទៅចៅហ៊ុនសែនហ្នឹងមានយៈតែខ្មោចយៈហ្នឹងគាត់ឈ្មោះអញ្ចឹងបើយើងដឹងជាទូទៅថាយៈហ្នឹងយៈស៊ីមនុស្សណាយោមកឲ្យយៈស៊ីមនុស្សណាយោតើលើចឹងអ្ហ៎គាត់តើលើដល់តើលើទៅតែរឿងរឿងរបស់យ៉ាក់ហ្នឹងគឺយ៉ាក់ស៊ីមនុស្សហ្នឹងមកស៊ីមនុស្សយ៉ាក់តណៃយ៉ាក់តណៃយ៉ាក់ហោះអីឲ្យយ៉ាក់ពួកគ្នាគាត់តើលើសាច់រឿងក្នុងព្រះកម្ពីក៏មានយ៉ាក់យើងមិនដែលឃើញណាញោមអ្ហ៎មិនដែលឃើញទេតែយើងមិនដែលឃើញយ៉ាក់ដូចម៉េចទេអូយើងស្រាប់ឃើញអង្គដាណាសើររាប់លានឆ្នាំនេះកុមារនេះប៉ុន្តែឆ្អឹងយ៉ាក់មិនដែលឃើញណាញោមអ្ហ៎អានេះទីណារកឃើញក្នុងគោក្នុងអីយៈហ្នឹងឈ្មោះថាខ្មោចយៈនៅក្នុងអាណាចក្រមួយមានស្ដេចមួយអង្គពលាមកោសលក្រុងរាជសម្បត្តិនៅក្នុងអាណាចក្រហ្នឹងហើយមានឧបាសកម្នាក់ឈ្មោះទាសៈឧបាសកទាសៈឧបាសកហើយឈ្មោះគាត់មួយទៀតគេឲ្យឈ្មោះថាពុទ្ធទាសៈឧបាសកហើយស្ដេចកោសលហើយនឹងពុទ្ធទាសៈឧបាសកហ្នឹងជាអ្នកដល់នៅត្រៃសរណគមស្មារតីជីវិតជាអ្នកជឿគុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃស្មារតីជីវិតជាអ្នកគោរពព្រះពុទ្ធព្រះធម៌ព្រះសង្ឃយល់មកហើយមានបរិមម្នាក់មកអំពីជួនបាត់ដតីគេហៅថាបរិយជួនបាត់ហ្នឹងថ្ងៃមួយគាត់មកស្នាក់នៅក្នុងគេហៅថារបស់ពុទ្ធទាសៈបាសកហ្នឹងប្រសុំពុទ្ធទាសៈបាសកស្នាក់នៅហើយពុទ្ធទាសៈបាសកហ្នឹងក៏ឲ្យស្នាក់នៅនឹងអស់រយៈកាល7ថ្ងៃហើយខ្មោចយក្សហ្នឹងដឹងថាបរិះម្នាក់មកអំពីបរិយជនបទជនបទដតីហ្នឹងមកស្នាក់នៅហ្នឹងគាត់ចង់ចាប់បរិះហ្នឹងស៊ីយក្សហ្នឹងណាញោមមកយក្សហ្នឹងចង់ចាប់បរិះហ្នឹងស៊ីប៉ុន្តែគាត់មិនហ៊ានចូលទៅក្នុងគេហថាចាប់បរិះហ្នឹងទេពីព្រោះពុទ្ធទាសៈបាសៈហ្នឹងជាអ្នកជឿគុណរតនត្រៃជាអ្នកដល់ត្រៃសរណគមស្មារតីជីវិតអញ្ចឹងគាត់ខ្លាចត្រៃសរណគមហ្នឹងអាហានចូលទៅចាប់ទេអញ្ចឹងហើយក៏នៅចាំនៅខាងមុខផ្ទះហ្នឹងដើម្បីឲ្យបរិះហ្នឹងចេញពីផ្ទះហ្នឹងទៅចាប់ស៊ីបរិះហ្នឹងគាត់ស្នាក់នៅក្នុងផ្ទះហ្នឹង6ថ្ងៃថ្ងៃទី7ក៏ចេញពីផ្ទះហ្នឹងមក
ព្រះអង្គប្រាប់ថាពុទ្ធទាសាបាសកនឹងដល់ត្រៃសរណគមយ៉ាងណាខ្ញុំក៏ដល់ដែរខ្ញុំក៏ដល់ត្រៃសរណគមដែរហើយគាត់នឹងក៏សូត្រត្រៃសរណគមនឹងសូត្រថ្មីខ្ញុំដឹងខ្ញុំខ្ញុំស្គាល់ត្រៃសរណគមណាខ្ញុំសូត្ររាល់ថ្ងៃសោមបុណ្យខ្ញុំអត់ចាំអាត្មាទេសនាវិញក៏ដល់ទៅត្រៃសរណគមខ្ញុំអត់ចាំត្រៃសរណគមនឹងក៏សូត្រថាពុទ្ធំសរណង្គច្ឆាមិធម្មំសរណង្គច្ឆាមិសង្ឃំសរណង្គច្ឆាមិក៏សូត្រអញ្ចឹងយៈនឹងឮត្រៃសរណគមដែលបរោះនឹងសូត្រគាត់ក៏លែងរស់នឹងទៅអូសូត្រតែ3ម៉ាត់ហ្នឹងខ្ញុំចាំមកកុំឲ្យផ្លេចត្រៃសរណគមស្អីយោអត់ជាសូដាចាស់ស្អីទៅត្រៃត្រណៈគុំអត់ចាំរងចាំចាំធម្មសរណង្គចាមសរណៈហ្នឹងគាត់ប្រែមកថាទីពឹងគុំចាស់ថាម៉េចទីពឹងចុះគុំសរណៈជាទីពឹងគុំនឹងដល់ដល់អូដល់នៅដល់ដល់នៅជាទីពឹងអញ្ចឹងពុទ្ធាងសរណង្គចាមខ្ញុំបកកណាសូមដល់នៅព្រះពុទ្ធជាទីពឹងទីរលឹកពុទ្ធាមានសរណង្គេឆាមិខ្ញុំប្រកាសណាសូមដល់នៅព្រះធម៌ជាទីពឹងទីរលឹកសង្ឃាមសរណង្គេឆាមិខ្ញុំប្រកាសណាសូមដល់នៅព្រះសង្ឃជាទីពឹងទីរលឹកគុំដល់សរណទីពឹងដល់នៅសរណគុំទីហើយបរោះនឹងរួចសរណទីការចាប់របស់ខ្មោចយក្សនឹងរួចផុតពីស្លាប់ដោយសារតែសូត្រត្រៃសរណគុណដោយសារតែជាអ្នកជឿនៅគុណពុទ្ធគុណធម៌គុណសង្ឃយកគុណពុទ្ធគុណធម៌គុណសង្ឃជាទីតឹងខ្ញុំឥឡូវខ្ញុំពិចារណាមើលណាខ្ញុំមកខ្ញុំពិចារណាមើលត្រៃសរណគុណមិនក៏បកាយមកហើយបកាយមែនអត់ខ្ញុំខ្ញុំជឿដែរជឿតែគុណអូក្រាន់តែសូត្រប៉ុណ្ណឹងយ៉ាងនឹងខ្លាចក្រាន់តែសូត្រប៉ុណ្ណឹងរួចផុតពីស្លាប់យើងពិចារណាមើលតើរឿងហ្នឹងវាពិតឬក៏គ្រាន់តែជារឿងពិតណាញោមណាជឿ100ហើយត្រៃរណគមហ្នឹងពិតជាមានតែចាស់បារមីចឹងមែនអត់របស់ព្រះពុទ្ធឯងញោមណាយើងអាចពិចារណាមើលក្នុងជីវិតរបស់ញោមដែលញោមឆ្លងកាត់រឿងរ៉ាវគ្រប់បែបយ៉ាងទាំងអស់មានឆ្លងកាត់សង្គ្រាមជាដើមពីដែលញោមឆ្លងកាត់ក្របកំភ្លើងក្របផ្លៅនាំកូននាំប្រពន្ធនាំប្តីនាំគ្រួសារឆ្លងកាត់សង្គ្រាមមានឆ្លងកាត់របាយជាដើមណាញោមណាពេលនោះអាត្មាជឿថាញោមទាំងអស់ប្រកាសជានឹកឃើញញោមណាអ្នកឃើញពុទ្ធពធប្រសងអ្នកឃើញមែនហ្នឹងមកអាណិបុណ្យអើអ្នកឃើញពុទ្ធពធប្រសងជួយផងអើអ្នកមានត្រង់សេតាទីទៅពីអ្នកកូនលើខ្លងដឹងមកនោះបបែកតែងាត់ត្រង់សេអើអូយអ្នកឃើញកូនមានតាបៃតាចឹងណាញោមមកអញ្ចឹងយើងមើលទៅក្នុងជីវិតរបស់យើងដែលយើងឆ្លងកាត់រួចផុតអំពីទុក្ខពីទុំពីការឆ្លាប់ពីដើមនោះមានគុណប្រពុតគុណប្រធគុណប្រសងនៅក្នុងហ្នឹង
ហើយញោមណាក្នុងនោះហើយញោមខ្លះគេមកឲ្យសូត្រធម៌សូត្រអីញោមនៅតែសូត្រទេញោមធម៌អ្វីក៏ដែរញោមចាំញោមសូត្រអញ្ចឹងធម៌ហ្នឹងគុណពុទ្ធគុណពធគុណប្រសង្ឃពិតជាមានតែជាបារមីការពារយើងណាស់ញោមណាជាពិសេសដូចជាយល់ដោយជាខ្សែកថាពាក់នៅកពាក់នៅជាកេះកលៃណាយក៏ដោយនឹងគឺត្រៃសរណៈគង់នឹងញោមមានអីលើសពីនឹងទេគឺគុណពុទ្ធគុណពធគុណប្រសង្ឃនឹងនឹងឯងគង់កនឹងម៉ោដាក់នឹងទីនេះគង់នេះតោយើងរត់ដាក់ស្អាតត្រៃអត់មានអីទៀតណាត្រៃសារណៈគង់អញ្ចឹងគុណពុទ្ធគុណពធគុណប្រសង្ឃពិតជាមានតែជាបារមីណាស់ញោមមិនអត់ទេអញញោមណាហើយអ្នកដែលឆ្លងកាត់បានជឿអ្នកដែលមិនឆ្លងកាត់មិនជឿទេញោមណាហើយអ្នកដែលប្រតិបត្តិបានឃើញអ្នកដែលមិនប្រតិបត្តិមិនឃើញទេអ្នកដែលចេះធម៌យល់ធម៌នឹងបានឃើញអ្នកដែលអត់ចេះធម៌យល់ធម៌ឃើញទេញោមណាពីព្រោះដូចជាមាសអញ្ចឹងបើយើងមិនស្គាល់មាសហើយមិនដឹងថាមាសដូចម៉េចទេណាញោមទឹក10ទឹក20ទឹក8ទឹក9អីអត់ដឹងណាញោមតើឡាអ្នកនឹងធ្លាប់ប្រើមាសបានដឹងថាមាសនឹងយ៉ាងម៉េចខ្លាយឬក៏បរិសិទ្ធណាញោមណាគុណពុទ្ធគុណពធគុណប្រសង្ឃក៏ចឹងដែរដូចគ្នាបងអញ្ចឹងញោមទាំងអស់គ្នាដែលយកគុណពុទ្ធគុណពធគុណប្រសង្ឃជាទីពឹងរាល់ថ្ងៃហ្នឹងយល់ដឹងខ្លួនឯងយល់ខ្លួនឯងហើយពិចារណាខ្លួនឯងបើញោមគ្រាន់តែឮគ្រាន់តែឮលោកថាឬអាចារ្យថាឬអ្នកដទៃថាញោមមកដឹងណាញោមដូចគេថាមាសគេបង្ហាញយើងឲ្យមើលយ៉ាងណាក៏ដោយក៏មិនស្គាល់ដែរអត់ស្គាល់ទេញោមដល់ថ្មឯងស្គាល់ទេអត់ឃើញតែហោមអោមតែមិនស្គាល់អញ្ចឹងញោមឃើញថាទីលក់នៅក្នុងទូគេថាមានថាងគេទៅតែមិនដឹងមានម៉ែឬក៏អត់ដឹងណាញោមតែញោមអ្នកប្រើនៅឯនោះប្រើយូរទៅមិនដឹងណាញោមពធប្រសងគុណពុទ្ធគុណពធគុណប្រសងក៏ចឹងដែរអញ្ចឹងហើយយើងនៅក្នុងលោកនេះគ្មានអ្វីពិសេសជាងគុណពុទ្ធគុណពធគុណប្រសងទេគុំដល់នៅក៏រំលឹកដល់ដូចគ្នាដល់នៅហ្មងក៏ដល់ទេដល់ក៏បានដល់នៅក៏បានរំលឹកដល់ក៏បានដែរមិនរំលឹកដល់ចាស់ឡោមកចសរណៈទេសរណៈជាទីរលឹកទីពឹងទីពឹងនឹងអញ្ចឹងបានសិនញោមមកដល់មកទីពឹងរំទីសូមតាមតញោមប៉ុណ្ណឹងហើយសូមបន់កុសលកើតមាននៅក្នុងថ្ងៃនេះនឹងក៏ឡងទៅរួមទៅបន់ជួឆ្នាំផងសូមបានជាទីពឹងរបស់ញោមព្រះពុទ្ធំសរណังឆាមិឆាមិធម្មំសរណังកិឆាមិសង្ឃំសរណังកិឆាមិកុសលังសរណังកិឆាមិកុសលังសរណังកិឆាមិកុសលังញោមសិនញោមចាមុនគុណចាស់
កុសលាំងនឹងជាទីពឹងឬថាកុសលាំងសាឡាំងកុសលាំងមេនឹងធម៌កុសលជាទីពឹងកុសលជាទីពឹងណាសូមកុសលផលបុណ្យជាទីពឹងកុំចាំតែគ្រូខ្ញុំណាយើងវិញបញ្ញាដល់កុសលាំងគឺកុសលហើយបាទសូមកសលផលបននឹងជាទីតឹងទីរឹករបស់ខ្ញុំហើយទៀតរបស់ខ្ញុំហ្នឹងឯណាដែលគុំមកម៉ាក់ម៉ាក់ហ្នឹងគ្រាន់ហ្នឹងចាប់យកមកម៉ាក់ហ្នឹងហ្នឹងហើយមានលេខឆ្លងបងជើញសាចាំដល់ម៉ោងនេះខ្ញុំអត់ដឹងហើយដល់ដើរបើខ្ញុំដើរខ្ញុំទិញចឹងឯងមិនវិញពុទ្ធសរោះតែខ្ញុំដើរធ្វើអីជាសាយដល់ខ្ញុំទិញចឹងឯងទៅស្វាស្វាខាងសុខបាត់មកហើយមកត្រែមកជុំមកចាប់បោះខ្ញុំហើយកន្លងមកមកត្រែស្បនថាដល់តែសុំថាបើឈប់ទៀតអត់ណាយកឈប់ខ្លួនណាយកទៅចូលលោយកចាំបាត់នឹងសូវគាត់ថាអាយកលោកអាចកាត់មកអត់ចឹងទេអើគុណអាគុណលោកពួកធូលហាញ់ចូលធូលហាញ់ពុទ្ធធូលហាញ់ពុទ្ធធូលហាញ់ពុទ្ធជាចាក់ទៅព្រះអង្គសត្វក្នុងវិញចាំមកចាមានលោកតៃឯតាធូលបានដែរធូលអូបានតែយកធម៌តាណាឲ្យតាយាយឯចាំនឹកទៅធម៌របស់ព្រះពុទ្ធ 84,000 ប្រធមខណ្ឌមួយណាក៏បានដែរយ៉ាខ្ញុំរាល់យកខ្ញុំជួយទៅជូនដែរមានទីតតបើសូមខ្ញុំណាស់នឹករេហើយពុទ្ធសែនសានឹងជួយទៅជ្រៀនតាមទិសយ៉ាជានោះនេះឲ្យវាមានតែដៃមួយទៅតាមតែមីនិយាយទៅតែគាត់ជឿជឿបាន2 10ខ្ញុំអង្គុយទៅសោះខ្ញុំមើលទៅឃើញមនុស្សប្រុសដែរចេះនេះខោខ្មៅគួរខ្មៅក៏ស្បាននេះសំផែនឹងក៏រងហើយ